សួស្តីបងប្អូនកសិករទាំងអស់បាទមានបងបងគាត់ចង់ដឹងអំពីផ្សាំវិធីផ្សាំលហុងច្រើនបាទអញ្ចឹងថ្ងៃនេះសូមបង្ហោះម្ដងទៀតបាទនេះវិធីផ្សាំលហុងបាទគឺយើងចិតវាបិឆិតអញ្ចឹងទៅបាទរួចហើយយើងធ្វើឈើអាស័យទូចប៉ុណ្ណឹងបាទយើងដោតវាឲ្យយើងញាត់វាចូលកណ្ដាលអញ្ចឹងកុំឲ្យអាសាច់យើងវះវានឹងជាប់គ្នាបាទបងប្អូនដាក់វាឲ្យហើបអញ្ចឹងទៅបាទអាដាមលហុងនេះយើងរើសយកអាដាមលហុងមីដែលវាចេញផ្លែហើយបងប្អូនមិនយកអាឈ្មោលយកអាមេដែលវាចេញផ្លែហើយហ្នឹងបាទហើយយើងយកអាសកៃដូងយើងហ្នឹងអាសកៃដូងអាក្នុងហ្នឹងយើងដាក់កាច្រាំវាឲ្យម៉ត់អញ្ចឹងទៅបាទមិនលីអីទេបាទលីតែទឹកហើយច្របាច់វាឲ្យស្ងួតបាទមកក្តាប់ដៃយើងក្តាប់ឲ្យណែនោះច្របាច់ឲ្យស្ងួតស្ងួតហ្នឹងមកលមោមហ្នឹងវាមានសំណើមលមោមហើយបងប្អូនបាទបាទក្រោយពីយើងវះអញ្ចឹងអាជ្រាកដើមរួចហើយយើងញាត់អាស័យហើយបាទយើងវះអាថងដែលយើងច្រកសកៃដូងហ្នឹងបាទហើយយើងដាក់ចងផ្អោបវាជាប់ដើមលហុងអញ្ចឹងទៅបាទមានអាដើមហុងដូចគេចងឲ្យមើលអញ្ចឹងបងប្អូនបាទអាហ្នឹងវាប្រើរយៈពេល15ថ្ងៃទៅ20ថ្ងៃវាចេញឫសហើយបងប្អូនបាទហើយលហុងហ្នឹងវាផ្លែលបូតបាទវាលហុងមីអញ្ចឹងលបូតបណ្ដោយបងប្អូនពូជអាដើមចាស់វាផ្លែមិនអាដែលយើងផ្សាំហ្នឹងវាផ្លែអញ្ចឹងបាទហើយវាឆាប់បានផ្លែទេបងប្អូនបាទហើយយើងមិនអាចដាំគ្រាប់ចំណាយពេលវេលាយូរហើយមិនដឹងថាណាឈ្មោះណាមីទៀតបាទបាទនេះយើងដឹងមកថាវាផ្លែតែលហុងផ្លែអញ្ចឹងដឹងថាមីហ្មងបងប្អូនបាទហើយទីផ្សាំហ្នឹងស្រួលស្រួលអញ្ចឹងបងប្អូនណាចិត្តប្រឆិតហើយយកអាស័យយើងហ្នឹងញាត់វាទៅវាហើបអញ្ចឹងទៅហើយឬយើងយកដាក់អាសកៃដូងហ្នឹងដាក់ក្នុងថងហើយវាចងផ្អោបអញ្ចឹងបាទចងវាជិតបាទហើយមិនបាច់ស្រោចទឹកទេបងប្អូនបាទរយៈពេល15ទៅ20ថ្ងៃវារឹសវាដោះហើយបាទហើយបាទយើងចង់បានយូរទេបាទ25ឯង25ទៅ1ខែអញ្ចឹងយើងកាត់យកទៅដាំបណ្ដោយបងប្អូនបាទហើយធ្វើដូចគេមកចងវាណែតអញ្ចឹងបាទជ្រើសរើសយកអាលហុងណាដែលវាផ្លែស្រាប់អញ្ចឹងតែយើងដឹងថាវាជាលហុងមេណាបងប្អូនតែដើមចាស់ហ្នឹងវាអត់ខូចទេបាទដល់ពេលយើងកាត់វាហើយវាដុះខ្នែងឡើងមក3ទៀតបាទដល់3មកយើងផ្សាំវាបន្តបានទៀតបាទអញ្ចឹងយើងដាំបានរបូតបាទអញ្ចឹងអាដើមចាស់វាផ្លែមិនអាដើមដែលយើងផ្សាំអញ្ចឹងវាផ្លែអញ្ចឹងឯងបាទហើយវាអត់ខ្ពស់ទៀតដើមវាទៀតទៀតវាចេញផ្លែបាទលឿនហ្មងបាទដូចគេហៅថាអាផ្លែលឿនណាគេធ្វើវាផ្លែលឿនណាបងប្អូនបាទបាទអានេះវិធីផ្សាំលហុងមានតែប៉ុណ្ណឹងឯងបងប្អូនបាទចងហើយទុកវាចោលមកស្រោចទឹកស្រោចអីវាទេបាទគ្រប់តែ5 10ថ្ងៃទៅ20ថ្ងៃអញ្ចឹងទៅឬវាចេញហើយបាទបងប្អូនទុកយូរតិចក៏ដល់មួយខែទៅកាត់ដាំបានហ្មងបាទហើយបើថាយើងចង់ឲ្យល្អកាត់ពីអញ្ចឹងយើងដាក់ថងអញ្ចឹងផ្សាំវាប្រហែលជា2អាទិត្យទៅទៀតទៅបាទឬវាដុះរឿងច្រើនយ៉ាងនេះទៀតដាក់ទៅកាន់តែល្អហ្មងបងប្អូនបាទហ្នឹងបាទតែបើយើងប្រញាប់ដាំកាត់វាដាំហ្មងក៏បានបាទហើយយើងសង្កេតមើលបាទគឺវាមិនខូចទេអាដើមចាស់វាហ្នឹងបាទកាត់វាប៉ត់អញ្ចឹងទៅវាដុះចេញមក3ខ្នែងមកលើទៀតផ្សាំវាបន្តទៀតបាទដើមចាស់ផ្លែមិនអាដើមផ្សាំហ្នឹងយកទៅដាក់ដាំអញ្ចឹងវាចេញផ្លែអញ្ចឹងបាទហើយយើងនឹងបានផលលឿនបាទបាទអរគុណច្រើនសម្រាប់ចំណងបងប្អូនហើយចង់បានមកហើយអរគុណសម្រាប់ការចូលមើលក្នុងពេករបស់ខ្ញុំបាទ